ទី4ម្ដង ឆ្នាំដែលលៀបសំណាងនៅក្នុងដើមខែ12ដើមខែធ្នូនឹងឆ្នាំមមី។ បាទ សម្រាប់ឆ្នាំមមីនៅក្នុងដើមខែ12នឹង សូមជូនពរឲ្យបានផលដូចបំណងពងប្រាថ្នាផង អ្នកដែលអត់គូនៅលាវលៀត អ្នកដែលបែកបាក់ក្តីស្រឡាញ់ អ្នកដែលលក់ដីលោផ្ទះល្វែងមិនបាននោះ គឺរូតរះឡើងនៅក្នុងដើមខែ12នឹង អាចបានផលល្អជាទីកប់ចិត្ត គិតតណាឆ្ងាយ សុខចិត្តសុខកាយនឹងអាចចូលមកក្នុងជីវិតរបស់អ្នកឆ្នាំមមីនៅក្នុងដើមខែ12ដើមខែធ្នូ2025យើងនឹង។ លេខសំណាងរបស់អ្នកឆ្នាំមមីគឺ676 ខមមិនលេខ676 អាសែចេញ សូមឲ្យ share ចង្រៃទៅតាម share សូមឲ្យបានលៀបពិតប្រកប100%ចូលមកដល់ដៃនៅក្នុងដើមខែ12យើងនឹង។ ពណ៌នាំសំណាងរបស់អ្នកឆ្នាំមមីគឺពណ៌ប្រផេះ ពណ៌នាំសំណាងគឺពណ៌ប្រផេះ សំណាងល្អណា។ ឆ្នាំទី4ឆ្នាំមមីនៅដើមខែ12នឹង ហេហេណាលោកស្រីដែលរកមើលទិញលេខរៀងមុនក្នុងខែឆ្នាំរឿងរ៉ូស៊ីម្នាក់10ដុល្លារ មើលវាសនាមួយឆាកជីវិត111ដុល្លារ។ បញ្ជាក់ជូនយន់រាល់ការជាវគឺវាប្រាក់មកមុនហើយ បើសិនជាអស់លោកអ្នកត្រូវអំពើផ្ដាច់ស្នេហ៍ គឺមានថ្នាំទឹកញីឈ្មោល ហើយបើសិនជាគេធ្វើចងជាមួយចងអីហ្នឹង គឺប្រើសេមាសណាញ់ សេមាសណាញ់ទិញអធិពលអាក្រក់ជួយគេធ្វើមកលងទៅវិញនោះ ប្រើសមាសនានឹងអាចមានលៀបជោគជ័យសម្រាប់អស់លោកប្រុសលោកស្រី។ ហើយបញ្ជាក់ជូនអស់លោកប្រុសលោកស្រីនៅ Telegram សម្រាប់នៅក្នុង TikTok ក្តី នៅក្នុង YouTube ក្តី នៅក្នុង Page ក្តី Telegram 071ការ៉េ9305 071ការ៉េ8 751។ បញ្ជាក់ជូនសម្រាប់អស់លោកប្រុសស្រី សូមប្រសិទ្ធិពរជ័យសម្រាប់អស់លោកអ្នកដែលក្នុងឆ្នាំ2026នឹង សូមឲ្យមានលៀប ព្រោះឆ្នាំទាំង12ជាឆ្នាំកូនពៅក្នុងឆ្នាំ2025នឹងហើយ។ សូមប្រសិទ្ធិពរជ័យសម្រាប់ឆ្នាំអស់លោកប្រុសស្រីទាំងអស់ក្នុងឆ្នាំ2026 រ៉ូស៊ីមានបានភូតាមពីសមុទ្រអាយសស្បៃភពចាស់មានប្រាក់កៅកងទូសុរការលួចចេញទិញចូលចំណុចនេះ សំការទៅទីកន្លែងណាមកកន្លែងណា សុកកដុកលុយមានបាន សំណាងល្អណា។ និយាយឈ្មោះពីរដបនេះ កាពះពវៀនរ៉ាំរៃ ត្រូវអំពើផ្ដាច់ស្នេហ៍ ជំងឺទាស់150មុខ ទាស់រដូវមិនទៀង ឈឺជង្គង់ ឈឺកញឈឺឆ្អឹង ឈឺឆ្អែង ប្រកាំងសៃប្រសាទ លៀមទល់លៀមួក ក្អួតធ្លាក់ឈាមលាហើយ ជំងឺទាំងប្រមាណនេះពីរដបយកទៅក្លុកចូលគ្នាញ៉ាំមួយថ្ងៃ3ដង ធានាគុណភាព បើកម្លាំងខ្សោយកលៀន ខ្សោយផ្លូវភេទ ភ្នែកគេហៅថាសវាង ខួរក្បាល គិតស្ត្រេស ពីរដបពីរយកទៅក្លុកចូលគ្នា ធានាលាហើយជំងឺរ៉ាំរ៉ៃ។